យុទ្ធិនចំនួន11នាក់ដែលត្រៀមចូលនិវត្តន៍នៅចុងឆ្នាំ2027ខាងមុខនេះត្រូវបានលើកទឹកចិត្តពីអាយដាមម្ដំស្នីតូសំសុនមានបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំដោយផ្សារភ្ជាប់នៅមនុស្សសញ្ជាតនានិងដឹងគុណចំពោះយុទ្ធិនដែលធ្លាប់រួមសឹករួមទុកជាមួយគ្នាក្នុងការបំពេញភារកិច្ចការពារជាតិសាសនាព្រះមហាក្សត្រក៏ដូចជាការអនុវត្តការងាររួមគ្នាក្នុងរយៈពេលកន្លងមក ឯកឧត្តមឧត្តមស្នេហ៍តូសំសុនបានសំណេះសំណាលជាមួយបងប្អូនយុធិនដែលត្រូវបានក្រសួងការពារជាតិត្រៀមដាក់ឲ្យចូលនិវត្តន៍ចំនួន11នាក់ពិធីនេះត្រូវបានធ្វើឡើងនៅរុស្ស៊ីថ្ងៃទី23ខែមិថុនាឆ្នាំ2020ដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំនៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំឯកឧត្តមឧត្តមស្នេហ៍តូសំសុនបានកោតសរសើរចំពោះបងប្អូនយុធិនទាំង11នាក់ ដែលធ្លាប់រួមសកម្មទុកជាមួយគ្នានិងបានខិតខំបំពេញភារកិច្ចបម្រើជាតិបម្រើប្រជាជននៅក្នុងការបំពេញភារកិច្ចជូនអង្គភាពបានល្អប្រសើរនិងបានបញ្ជាក់ជូនផងដែរថាបងប្អូននៅពេលដែលបងប្អូនបានខ្លាយទៅជាអតីតយុទ្ធជនគឺបងប្អូនត្រូវតែមានការយកចិត្តទុកដាក់បន្តទៀតពីគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាគ្រប់លំដាប់ថ្នាក់ក្រោមការដឹកនាំរបស់ សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជារួមទាំងឯកឧត្តមនាយឧត្តមសេនីយ៍គុនគីមទេសរដ្ឋមន្ត្រីនិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាដោយបន្ទុកឲ្យបងប្អូននៅឯការនោះទេឯកឧត្តមឧត្តមសេនីយ៍តូសំសុនក៏បានថ្លែងបញ្ជាក់ថានៅពេលខាងមុខបងប្អូនត្រូវបើកប្រាក់ឧបត្ថម្ភមួយលើកដើម្បីត្រៀមរៀបចំ ជាភាពផ្ទៃទៅកាន់មន្ទីរសង្គមកិច្ចនៅចុងឆ្នាំ2020ខាងមុខនេះនៅពេលដែលបងប្អូនត្រូវទៅរស់នៅក្នុងមូលដ្ឋានជាជនស៊ីវិលត្រូវខិតខំគោរពអនុវត្តច្បាប់ឲ្យបានមឹងម៉ាត់តាមការណែនាំរបស់អាជ្ញាធរដែនដីបំពេញភារកិច្ចជាប្រជាពលរដ្ឋល្អនៅក្នុងមូលដ្ឋានរបស់ខ្លួនក្រោយពីសំណេះសំណាលត្រូវបានបញ្ចប់ថ្នាក់ដឹកនាំនៃវិជាការឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានជូនកន្សែងអនុសាវរីយ៍ម្នាក់មួយ រួមទាំងថវិកាមួយចំនួនទៀតជូនដល់យុធិនទាំង11នាក់និងបានអរគុណចំពោះទឹកចិត្តដ៏ប្រពៃប្រកបដោយភាពកក់ក្តៅរបស់ឯកឧត្តមឧត្តមស្នេហ៍តូសំសុនដែលបានយកចិត្តទុកដាក់ដល់បងប្អូនគ្រប់កលៈទេសៈនៅក្នុងជួរកងទ័ពនិងយុធិនដែលត្រៀមចូលនិវត្តន៍ក្នុងនោះយុធិនទាំងអស់ក៏បានប្តេជ្ញាចិត្តគាំទ្រការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ដើម្បីដឹកនាំប្រទេសជាតិឲ្យមានសុខសន្តិភាពនិងការអភិវឌ្ឍបន្តទៅមុខទៀតខេត្តកំពង់ធំខ្ញុំបរិថាធ្វើសេចក្តីរីកា